នាងខ្ញុំសូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមានរឿងអប់រំខ្លីមួយដើម្បីមកចែកជូនដល់អ្នកទាំងអស់គ្នាដោយរឿងនឹងមានចំណងជើងថាខ្សែជីវិតរបស់ក្មេងស្រីអូរ៉ាជាមួយនឹងព្រះគ្រីស្ទដោយក្មេងស្រីអូរ៉ានាងគឺជាក្មេងស្រីដែលស្លូតបូតស្មោះត្រង់និងកំប្លែងម្នាក់ហើយនាងគឺរស់នៅជាមួយលោកយាយរបស់នាងហើយគ្រួសារនាងក៏ជាគ្រីស្ទានផងដែរប៉ុន្តែនាងគឺមិនបានរៀននៅសាលាគ្រីស្ទានទេគឺនាងរៀននៅឯសាលារដ្ឋវិញនៅក្នុងអំឡុងពេលនោះគឺក្មេងស្រីអូរ៉ាមានសេចក្តីជំនឿតិចតួចបំផុតទៅកាន់ព្រះគ្រីស្ទក៏ព្រោះតែនាងគឺជាសិស្សរៀនពូកែម្នាក់ហើយនាងគឺបានផ្ដោតតែទៅលើការសិក្សារបស់នាងប៉ុណ្ណោះប៉ុន្តែថ្ងៃមួយគឺម្ដាយរបស់នាងបានសួរមកកាន់នាងថាតើកូនចង់បដូរសាលារៀនទៅរៀននៅឯសាលាព្រះគ្រីស្ទទេហើយនាងបានប្រកាសដោយអហង្ការថាគឺនាងមិនចង់បដូរសាលាទៅរៀននៅឯសាលាណាឯទៀតទេហើយម្ដាយរបស់នាងក៏បានស្ងាត់មាត់និងមិនបានសួរសំណួរទៅកាន់នាងអ្វីទៀតដែរប៉ុន្តែនៅពេលដែលបញ្ចប់ការសន្ទនានោះគឺក្មេងស្រីអូរ៉ានាងតែងតែគិតនៅរឿងរ៉ាវនិងសំណួរដែលម្ដាយរបស់នាងបានចោទសួរមកកាន់នាងនៅយប់មួយខណៈពេលដែលនាងរៀបនឹងចូលគេងគឺនាងបានអធិដ្ឋានទៅកាន់ព្រះគ្រីស្ទថាបើសិនជាទ្រង់ចង់ឲ្យកូនបដូរសាលានិងឲ្យកូនទៅរៀននៅឯឆ្ងាយនៅឯសាលារៀនរបស់ទ្រង់ក៏សូមទ្រង់ជួយរៀបចំផ្លូវនិងដឹកនាំកូនទៅកាន់សាលារៀននោះតែបើសិនជាទ្រង់មិនពេញចិត្តឬមិនសប្បុរសហត្ថីក៏សូមទ្រង់ជួយរៀបចំផ្លូវដើម្បីឲ្យកូនរៀននៅសាលារដ្ឋនេះដដែលហើយចុងបញ្ចប់នាងក៏បាននិយាយពាក្យថាអាមែនក្មេងស្រីអូរ៉ាគឺនាងតែងតែអធិដ្ឋាននិងរៀបរាប់រឿងរ៉ាវនេះដដែលជារៀងរាល់យប់រហូតដល់ថ្ងៃមួយម្ដាយរបស់នាងក៏បានស្នើសុំនាងដើម្បីឲ្យនាងទៅមើលស្ថានភាពនៅសាលារៀននោះហើយក្មេងស្រីអូរ៉ាក៏បានឆ្លើយតបទៅកាន់ម្ដាយនាងថាកូនទៅក៏បានដែរក៏ព្រោះតែនាងគិតនៅក្នុងចិត្តថាគ្រាន់តែទៅមើលស្ថានភាពនៅឯសាលារៀននោះមានអ្វីពិបាកមិនមែនទៅរៀនឯណានៅពេលដែលទៅដល់សាលារៀននោះម្ដាយរបស់នាងក៏បានស្នើសុំនាងឲ្យនាងទៅធ្វើតេស្តជាមួយលោកគ្រូនាយកហើយនាងក៏យល់ព្រមម្ដងទៀតក៏ព្រោះតែមូលហេតុដដែលបន្ទាប់ពីបានធ្វើតេស្តរួចនាងក៏បានចេញមកក្រៅដើម្បីជជែកលេងជាមួយនឹងម្ដាយរបស់នាងហើយនិងមិត្តភ័ក្តិរបស់នាងប៉ុន្តែបន្តិចក្រោយមកម្ដាយរបស់នាងក៏បានប្រាប់នាងថាកូនគឺត្រូវសិក្សានិងស្នាក់នៅរៀននៅទីនេះហើយអូរ៉ាគឺមានការភ្ញាក់ផ្អើលនិងតក់ស្លុតជាខ្លាំងក៏ព្រោះតែនៅក្នុងចិត្តនាងគឺនាងគិតថាគ្រាន់តែមកមើលស្ថានភាពនៅសាលារៀននេះគឺនាងមិនចង់បដូរសាលាឬក៏ចង់រៀននៅទីនេះទេប៉ុន្តែនាងមិនដឹងទេថានេះគឺជាការឆ្លើយតបរបស់ព្រះគ្រីស្ទមកកាន់នាងចាប់តាំងពីថ្ងៃនោះមកក្មេងស្រីអូរ៉ានាងគឺកាន់តែមានសេចក្តីជំនឿកាន់តែច្រើនជាងមុនហើយនាងគឺបានយល់ដឹងច្រើនពីព្រះគ្រីស្ទច្រើនជាងមុនផងដែរក្មេងស្រីអូរ៉ាក៏បានស្នាក់នៅនិងរៀននៅទីនោះហើយនៅពេលដែលនាងបានស្នាក់នៅនិងរៀននៅទីនោះយូរទៅសេចក្តីជំនឿនិងរឿងល្អៗក៏បានចូលមកក្នុងជីវិតរបស់នាងដូច្នេះរឿងនេះក៏បានឈានមកដល់ទីបញ្ចប់ហើយក៏ចង់អប់រំដល់យើងទាំងអស់គ្នាថាសេចក្តីស្រឡាញ់របស់ព្រះគ្រីស្ទគឺទ្រង់មិនដែលសាបសូន្យទេហើយទ្រង់ក៏តែងតែជួយយើងនិងឆ្លើយតបនឹងសំណើដែលយើងបានស្នើសុំទៅទ្រង់គ្រាន់តែការឆ្លើយតបរបស់ទ្រង់គឺមុននឹងក្រោយតែប៉ុណ្ណោះឯងហើយទ្រង់គឺតែងតែអត់អន់ទោសនិងទ្រង់មិនខឹងចំពោះយើងរាល់គ្នាទេហើយយើងគឺត្រូវតែបើកចិត្តទទួលទ្រង់ហើយទ្រង់ក៏តែងតែចង់ចូលមកក្នុងចិត្តយើងនិងកែប្រែនៅកំហុសខុសឆ្គងនិងដឹកនាំចិត្តយើងទៅកាន់ផ្លូវល្អនិងបរិសុទ្ធហើយនាងខ្ញុំក៏ចង់លើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាឲ្យមានសេចក្តីជំនឿទៅកាន់ព្រះអង្គកាន់តែខ្លាំងនិងកុំភ្លេចព្រះអង្គនៅពេលដែលយើងមានទាំងទុក្ខនិងទាំងសប្បាយជាចុងក្រោយនាងខ្ញុំសូមអរគុណចំពោះការទស្សនានិងសូមគោរពលា